ចាសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាខណៈពេលនេះដែរសូមបងវាយអារម្មណ៍ពុកម៉ែបងប្អូនមកទទួលជ្រាបនៅអត្ថបទព័ត៌មានកំសាន្តមួយចាក្រុមចំណងជើងថាភ្ញាក់ផ្អើលមែនរកឃើញស្រាសអាយុ500ឆ្នាំមានក្លិនក្រអូបឈ្ងុយក៏ប៉ុន្តែអ្នកជំនាញប្រាប់ថាបើហ៊ានតែផឹកច្បាស់ជាចាច្បាស់ជាយ៉ាងណាចាឥឡូវយើងមកតាមដានរឿងលម្អិតទាំងអស់គ្នាចាប្រាសាទណាងជីងដែលជាប្រាសាទកសាងពីរាជវង្សមីងចាត្រូវបានជួសជុលឡើងវិញក្នុងចាអំឡុងពេលសាងសង់កម្មករបានជីកថ្មជាច្រើននិងដបស្រាជាច្រើនវិស្វករដោយសារតែឃើញសញ្ញានៃប្រវត្តិសាស្ត្រដូច្នេះបញ្ឈប់ការកសាងនិងរៀបការទៅអ្នកគ្រប់គ្រងចាបន្ទាប់ពីការជីកនិងស្វែងរកអស់កន្លះខែអ្នកជំនាញបានរកឃើញអក្សរសិល្ប៍ជាច្រើនមានរចនាសម្ព័ន្ធស្ថាបត្យកម្មបុរាណចាសសសរថ្មសេរ៉ាមិចក្បឿងសេរ៉ាមិចមីងចាទូបីជាវាបាច់បាក់ប៉ុន្តែនៅតែឃើញគំរូស្មុគស្មាញចាមានក្បឿងសេរ៉ាមិចសត្វខ្លាវាគឺជារចនាបថចារិយវង្សតែមួយគត់ដែលបង្ហាញថាតម្លៃរបស់វាមិនតូចទេចានៅពេលសម្អាតផ្លូវធំធំពីផ្លូវប្រវែង10ម៉ែត្ររណ្ដៅជ្រៅត្រូវបានគេរកឃើញចាក្រុមអ្នកជំនាញបាននិយាយថាផ្នែកទាំងពីរនៃផ្លូវគឺជាផ្នែកនៃផ្លូវឬស្ថាបត្យកម្មនៃផ្ទះពីក្បឿងសេរ៉ាមិចនិងលំនាំដែលត្រូវបានរកឃើញនៅទីនោះចាបង្ហាញថាពីមុនគឺជាភាពរុងរឿងរបស់ទីក្រុងនៅក្នុងរណ្ដៅនោះពួកអ្នកបុរាណវិទូក៏បានរកឃើញផងដែរនៅស្រាល្អល្អចំនួន10អូតិនចា40សង់ទីម៉ែត្រអ្វីដែលភ្ញាក់ផ្អើលអ្នកជំនាញគឺថានៅមានស្រានៅខាងក្នុងនៅពេលដែលចាគម្របបើកចាគម្របបើកគឺចាគម្របក្លិនវាគឺក្លិនក្រអូបឈ្ងុយចាសំបីតែក្លិនស្រាក៏តាក់ទាញមនុស្សឲ្យមើលឃើញដែរមនុស្សខ្លះលេងសើចដើម្បីពិសាស្រាដើម្បីសាឡបងទោះបីជាយ៉ាងណាអ្នកជំនាញបាននិយាយថាស្រានេះប្រសិនបើវាមកពីរាជវង្សមេងមិនគួរជាយាមផឹកទេដោយសារតែជាតិអាល់កុលក្រអូបប៉ុន្តែត្រូវបានរក្សាទុករាប់រយឆ្នាំមកហើយទំនងជាមានសារធាតុគ្រោះថ្នាក់ជាច្រើនចាកាសែតព្រឹកប្រហ័សចាក៏បានរាយការណ៍ផងដែរអំពីចាអំពីអរិយធម៌នៃរាជវង្សមីងនៅវត្តធូអានចាជាពិសេសត្រាប្រហែល10អូតិនប្រហែលដោយសារអ្នកបុរាណវិទូពិតជាមិនយល់អំពីមូលហេតុនៃការសែបគ្រឿងស្រវឹងដែលបានរក្សាទុកអស់រយៈពេលជាច្រើនឆ្នាំអ្នកយកព័ត៌មានបានធ្វើបទសម្ភាសន៍ជាមួយនឹងអ្នកជំនាញស្រាចាអ្នកជំនាញខាងស្រានិយាយថាបច្ចេកទេសផលិតស្រារបស់រាជវង្សមេងបានទទួលជោគជ័យយ៉ាងខ្លាំងហើយស្រូវចំនួន10ផ្សេងទៀតចាអាចត្រូវបានផលិតចេញពីអង្ករក្រហមដែលមានជាតិស្រូវអង្ករដែលត្រូវអង្ករចាសំទោសដែលស្រូវអង្ករមានគុណភាពល្អរឹងមាំប្រឆាំងនឹងការស៊ីភ្លើងបន្ទាប់ពីផ្សំចូលទៅក្នុងស្រាគ្រាន់តែរក្សាបានសមរម្យមិននិយាយថា500ឆ្នាំទៅ1000ឆ្នាំក៏មិនមានបញ្ហាអ្នកជំនាញនិយាយថា
ទោះបីជាស្រាមានក្លិនក្រអូបក៏ដោយការធ្វើស្រូវអង្ករមានស្ថិរភាពប៉ុន្តែវាបានឆ្លងកាត់500ឆ្នាំទោះជាចាមានប្រតិកម្មគីមីដែលបង្កើតឲ្យមានសារធាតុគ្រោះថ្នាក់ក៏ដោយចាអញ្ចឹងតើតោងនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននូវព័ត៌មានពី Channel Link ខ្ញុំផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel Link ខ្ញុំផងដែរចាសូមអរគុណសូមគោរពលា